នៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកផាត្រិកពូយ៉ាណេប្រធាននិងជានាយកប្រតិបត្តិនៃក្រុមហ៊ុនតូតាល់អេនជីចូលជួបសម្ដែងការគូសសម្នឹងពិភាក្សាការងារក្នុងឱកាសនៃដំណើរអញ្ជើញបំពេញទស្សនកិច្ចផ្លូវការចាប់ពីថ្ងៃទី13ដល់ថ្ងៃទី9ខែមករាឆ្នាំ2024នៅទីក្រុងប៉ារីសប្រទេសបារាំង នៅក្នុងឱកាសនៃជំនួបរូបផងដែរលោកផាត្រិកពូយ៉ាណេបានថ្លែងអំណរគុណចំពោះសម្ដេចធិបតីដែលបានឆ្លៀតពេលដ៏មមាញឹកអនុញ្ញាតឲ្យរូបលោកនិងសហការីបានចូលជួបសម្ដែងការគូសសម្នឹងពិភាក្សាការងាររួមទាំងបានជម្រាបជូនអំពីវឌ្ឍនភាពនិងភាពរីចម្រើននៃសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុនTotal Energy នឹងគម្រោងនៃការពង្រីកការវិនិយោគរបស់ខ្លួនបន្ថែមទៀតនៅក្នុងប្រទេសកម្ពុជាលោកប្រធាននិងជានាយកប្រតិបត្តិបានគោរពជម្រាបជូនសម្ដេចធិបតីថាក្រុមហ៊ុនTotal Energyគឺជាក្រុមហ៊ុនដែលមានកិត្តិនាមល្បីល្បាញលើវិស័យប្រេងនិងឧស្ម័ននៅព្រះរាជាណាចក្រកម្ពុជាហើយក្រៅពីវិស័យនេះក្រុមហ៊ុនក៏មានអាជីវកម្មលើវិស័យថាមពលអគ្គិសនីផងដែរក្នុងន័យនេះលោកប្រធាននិងជានាយកប្រតិបត្តិក្រុមហ៊ុនក៏បានបង្ហាញអំពីបំណងក្ន
ហើយជោគជ័យនៃគម្រោងនេះនឹងជំរុញដល់ការវិនិយោគលើវិស័យថាមពលកើតឡើងវិញនៅប្រទេសសិង្ហបុរីដែលនឹងធ្វើឲ្យកម្ពុជាកាន់តែមានជំរើសថាមពលបន្ថែមទៀត ជាការឆ្លើយតបសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានស្វាគមន៍ចំពោះលោក Patrick Pouyanné និងសហការីនឹងបានបង្ហាញនូវក្តីរីករាយនិងគាំទ្រចំពោះគម្រោងរបស់ក្រុមហ៊ុនក្នុងការបោះទុនវិនិយោគនៅក្នុងប្រទេសកម្ពុជាលើវិស័យថាមពលកើតឡើងវិញ ពីព្រោះថាកម្ពុជាគឺមានគោលដៅច្បាស់លាស់ក្នុងការជំរុញបង្កើតថាមពលកើតឡើងវិញនេះសម្ដេចបានបង្ហាញនូវការគ្រប់គ្រងនិងផ្ដល់នូវកិច្ចសហប្រតិបត្តិការលើការវិនិយោគនៃការតភ្ជាប់បណ្ដាញចរន្តអគ្គិសនីក្រោមបាតសមុទ្រពីកម្ពុជាទៅសិង្ហបុរីផងដែរសម្ដេចធិបតីក៏បានលើកទឹកចិត្តនិងជំរុញឲ្យក្រុមហ៊ុនបន្តកិច្ចសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងរ៉ែនិងថាមពលរបស់ព្រះរាជាណាចក្រកម្ពុជា